ញ៉ានេះបាត់កុកអស់បាត់ហើយមាន2អូនៅទីនេះច្រើនចង់ហោះទៅទៅហ្នឹងរត់ទៅតាមវាឲ្យកុកប៉ាកុកច្រើនណាបុកលើបុកលើខាងនោះធំពេកអត់ហ៊ានដេញដូចឪវាគេលឹកខ្យងក៏អត់ហ៊ានប្រអើចុះយីម៉ែហោះទៅកោតផ្លឹងទៀតលើសគីឡូថ្ងៃនេះដូចឪវាលើកលោខ្លាំងពំពិលពល75សំបីតែឆាបក៏ឆាបនេះវាក៏ហោះខ្លាយអ3នេះលើកចងកំណឹងប៉ុណ្ណាណៃឡើង3កុកឲ្យហ៊ានហៅទេតែដេញចាប់គ្រាចងឯហ្នឹងតាមមិនក៏ឃើញច្រើនដែរច្រើនហើយខ្ញុំច្រើនជាងសមមិញ2 4 6 8 10 12 14ហើយ20កុំកុំហៅនឹងព្រៀតមិញវាអត់បុកតែខ្ញុំដើរទៅយោវាមកកុកប៉ាអបអីណែនឹងស្វែងថាត់ខ្ញុំវិញមែនឡូនេះដូចអត់បុកសាហាវនៃគីឡូទៀតបន្តិច750គួត755បុកលោកនេះអត់បុកស្ដាយថាមួយហ្នឹងហើពេញមិនទេខ្លាចទឹកកំណត់ហើបីអ្នកនោះហើកំឡុងពេញមិនហើយយ៉ាត់អាភេរ័យខឹងអាភេរ័យត្រូវស៊ីអញអ
ឥឡូវដីចឹងសើហត់ទេថ្ងៃមុនហត់ណាស់មករត់កាត់ដីផុកភិភុភិភុហើយបន្តិចហត់មិនចេះមកឡៃនេះស្រួលតិចហ្នឹងមិនដឹងឃើញទេទៅលោខ្ពស់បន្តិចបែនគេលើហ្នឹងហើយបែនគេពេលខ្ញុំអត់លើកចេះវាហើមកអត់ស្ូវលឿនទេវាតែលាក់ខ្លួនតិចតិចបើសិនខ្ញុំលើកវាឆាបលឿនជីវិតមិនមែនមកមកនេះមកអឺមកបាក់ហត់សិនមកនោះបាត់ហន់តិចមកបុកចាប់បាត់ហើយខោះបានពីលើកោឲ្យរត់ទៅណាផងមកវាចេះបុកចាប់ដូចសัตว์យើងអេមមកខ្ញុំស្រាក់វាបាត់ហន់ខ្ញុំយកទៅទៀតឡាShh, shh, shh.
ើនោះមានអីហើយរុំមើលព្រៀបដេញព្រៀបមិនដែរបានហ្នឹងដេញតែព្រៀបអាកុកនេះស្រួលចាប់នឹងចាប់ណាអាចាប់បិទធ្លាក់គៀនគៀននឹងទៅហើយអញទៅជួយលឿនណាចាប់ទៅឆ្ងាយជួយមិនទាន់មើលទៅក្រោមវិញឯងមើលវិញមើលទៅទៅក្រោមវិញណានោះវិញកោថាហ្នឹងហ៎មើលទៅក្រោមវិញឯងបកលភ្លើងអាកុកនោះនេះមើលមកប្រកាញ់កោមើលកុកខ្លាចកុកហើយតាមមើលឡូនឹងខុសតោះគោបានហត់ហើយកុកមើលកុកចេញកុកឡើងចាក់មកពីនោះមិញខ្ញុំមិនដឹងពីនោះមិញមែនវាពាត់តែទៅពាត់ស្អីនោះកូនភ្លើងទៅនឹងកូនភ្លើងមែនអូអានេះទៅប៉ែវាដោយយ៉ាងអត់ស្អីក្លៀនវាហៅអត់ដល់ដល់ក្លៀនដល់កម្រិតណាកុកក្រាមអស់បាត់ណានេះហៅតែណានោះវិញអាអញអា
នេះយ៉ាប់ពើកោភ្លើងមួយហើយវាមកវិញក៏អត់ឆ្ងាយមកនេះនេះចិត្តមែនតើពីស្រែហើយជា100ម៉ែត្រក៏ហើយហោះនេះអានោះនៅលើចាប់ខាងនេះអីដែរទៅចាប់ខាងនោះជាប់បាទដឹងនៅណាពីមើលតែបកគោលភ្លើងហើយព្រៀមស្ដាប់យុទ្ធទុកឆ្លៀតមើលឃើញបកគោលភ្លើងទៀតមុនវាទុំតែពីរនេះឥឡូវហើយតែបកគោលភ្លើងវាទុំបានទាំងអស់អឺដល់មកឆក់ងាប់អាThank you.
ុះរុំជុះអីណាលើនឹងមកអត់មកទេមកមកងាកទៅនោះអត់មានកប់អីដែរនៅក្រោយនោះខ្ញុំដាក់សាច់នឹងលើកឡូអត់ស្ូវខ្វល់មួយលូចាំកើបកុកនៅវាលើកឡូវាអត់តំក្លៀនវាចាំកើប
មកមានចំណីក៏មិនមកហើយប្រោះចូល10នាទីទៀត10ម៉ោងហើយ10ម៉ោងព្រៀនហើយអូឲ្យស៊ីហើយមកដល់ឲ្យស៊ីប៉ុណ្ណឹងយកទុកមិនធ្វើអីហើយទៀតដេញក៏អត់ដេញដែរThank you.
cái này khâu ấy mình chẳng bật ao gì đấy hơi xin tích hơi chọn khỏi tệ.